វីដេអូចុងក្រោយនៃការតាំងនៅភេទជាបព្វជិតខ្ញុំបកករណាអាត្មាភាពនឹងលាចាកសិក្ខាបទនៅថ្ងៃនេះគឺប្រមាណជាម៉ោង 8-9 ព្រឹកនេះឯងដូច្នេះដំណឹងនេះក៏ចាត់ទុកថាជាការប្រគេននិងជូនដំណឹងដល់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនិងជូនដំណឹងដល់ពុទ្ធបរិស័ទទាំងអស់ដែលជាញាតិមិត្តព្រះធម៌ជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងនេះតែធ្លាប់តែបានស្ដាប់និងគាំទ្រចំពោះខ្ញុំកណ្ដាលអាត្មាភាពក៏ដូចជាធ្លាប់ស្គាល់ខ្ញុំកណ្ដាលអាត្មាភាពតាំងតែពីការសម្ដែងពធទេសនាទាំងការដែលទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅក្នុងវត្តប្រាសាទនាងខ្មៅកន្លងមកពេលវេលាសម្រាប់សត្វលោកគឺមិនទៀងមិនថិតថេរមិនជាក់លាក់មិនប្រកបដូច្នេះជីវិតជាបព្វជិតរបស់ខ្ញុំកណ្ដាលអាត្មាភាពក៏មានកាលវេលាមិនទៀងមិនថិតថេរមិនប្រកបដូចគ្នាហើយមានបួសគឺប្រកបជាមានសឹកខ្ញុំកណ្ដាលអាត្មាភាពបានសាងភ្នោះតាំងពីអាយុ13ឆ្នាំចូលក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះគឺអាយុ40ឆ្នាំគត់ហើយជីវិតប្រភ្នោះមានទូលព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងអាត្មាភាពសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមលោកអគ្គញាអស់លោកស្រីប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌នៅថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពបានថតវីដេអូនេះគឺជាវីដេអូចុងក្រោយនៃការតាំងនៅភេទជាបព្វជិតខ្ញុំបកករណាអាត្មាភាពនឹងលាចាកសិក្ខាបទនៅថ្ងៃនេះគឺប្រមាណជាម៉ោង 8-9 ព្រឹកនេះឯងដូច្នេះដំណឹងនេះក៏ចាត់ទុកថាជាការប្រគេននិងជូនដំណឹងដល់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនិងជូនដំណឹងដល់ពុទ្ធបរិស័ទទាំងអស់ដែលជាញាតិមិត្តព្រះធម៌ជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងនេះតែធ្លាប់តែបានស្ដាប់និងគាំទ្រចំពោះខ្ញុំកណ្ដាលអាត្មាភាពក៏ដូចជាធ្លាប់ស្គាល់ខ្ញុំកណ្ដាលអាត្មាភាពតាំងតែពីការសម្ដែងពធទេសនាទាំងការដែលទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅក្នុងវត្តប្រាសាទនាងខ្មៅកន្លងមកពេលវេលាសម្រាប់សត្វលោកគឺមិនទៀងមិនថិតថេរមិនជាក់លាក់មិនប្រកប
ដូច្នេះជីវិតជាបព្វជិតរបស់ខ្ញុំកណាអាត្មាភាពក៏មានកាលវេលាមិនទៀងមិនថិតថេរមិនប្រកបដូចគ្នាហើយមានបួសគឺប្រកបជាមានសឹកខ្ញុំកណាអាត្មាភាពបានសាងភ្នោះតាំងពីអាយុ13ឆ្នាំចូលក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះគឺអាយុ40ឆ្នាំគត់ហើយជីវិតប្រភ្នោះមានរយៈពេល27ចូល28ឆ្នាំនេះខ្ញុំបកករណាអាត្មាភាពពិតជាព្រះគុណដ៏ក្រៃលែងចំពោះព្រះរតនត្រ័យទាំងឡាយ3មានពុទ្ធពធប្រសង្ឃជាពិសេសគឺព្រះពុទ្ធសាសនាដែលជាសាសនាដ៏មានគុណមហាធំធេងសម្រាប់ខ្ញុំបកករណាអាត្មាភាពបានចូលមកជ្រកកោនរស់រៀនមានជីវិតមានឱកាសបានរៀនសូត្រសិក្សាមានឱកាសបានឧបត្ថម្ភទំនប់បំរុងផ្ចុងផ្ដើមចំពោះព្រះសង្ឃនៅក្នុងពុទ្ធសាសនាមណ្ឌលជាពិសេសគឺនៅក្នុងវត្តប្រាសាទនាងខ្មៅនេះអស់រយៈពេល13ឆ្នាំកន្លងទៅនេះហើយអ្វីដែលខ្ញុំកណាអាត្មាភាពបានកំណត់ពេលវេលាដើម្បីលាចាកសិក្ខាបទគឺមិនមែនជាការតក់កុហលពេកទេហើយក៏មិនមែនជាការប្រញាប់ពេកដែរក៏ប៉ុន្តែខ្ញុំកណាអាត្មាភាពព្យាយាមមិនប្រកេននឹងជូនដំណឹងជាមុនព្រោះដឹងថាញោមញាតិទាំងអស់គាំទ្រស្រឡាញ់ចូលចិត្តហើយនឹងជ្រះថ្លាជាច្រើនទាំងក្នុងនិងក្រៅប្រទេសដូច្នេះនៅពេលដែលលាចាកសិក្ខាបទគឺនឹងជូនដំណឹងតែម្ដងនៅពេលដែលញោមបានទស្សនាបានឃើញវីដេអូនេះមានន័យថាខ្ញុំកណាអាត្មាភាពនឹងទៅជាក្រហមនៅពេលដ៏ខ្លីខាងមុខនេះហើយក៏សូមអព្យាស្រ័យអភ័យអត់ទោសចំពោះសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គបកណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់និងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសក្រែងលោខ្ញុំព្រះករុណាអាត្មាភាពមានកាយវិការណាមួយពាក្យសម្ដីណាមួយក្នុងការពោលសម្ដែងពធក៏ដូចជាក្នុងការបង្ហាត់បង្ហាញផ្សេងមានការឆ្កាំឆ្គងដោយមិនផ្គប់បតីសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងបកណាជាម្ចាស់គ្រប់ព្រះអង្គមិនផ្គប់ដោយទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំកណាអាត្មាភាពសូមមេត្តាអព្យាស្រ័យអភ័យទោសដោយក្តីអនុគ្រោះដោយមិនមានចេតនាណាដើម្បីធ្វើឲ្យមានការប៉ះពាល់ដល់ការស្ដាប់របស់ញាតិញោមនៅពាក្យសម្ដីមិនល្អនឹងការពោលសម្ដែងធម៌នោះទេហើយអ្វីដែលខ្ញុំកណាអាត្មាភាពបានសម្រេចចិត្តនេះគឺជាការសម្រេចចិត្តមួយចំពោះខ្លួនខ្ញុំកណាអាត្មាភាពផ្ទាល់តែម្ដងគឺអស់បុណ្យជាប្រសង់តែម្ដងគឺសម្រេចចិត្តចាក់ចេញទៅជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាម្យ៉ាងទៀតក៏សូមអរព្រះគុណនិងអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលស្រឡាញ់គាំទ្រចូលចិត្តហើយបានទំនុកបម្រុងចិញ្ចឹមព្រះសង្ឃនៅវត្តប្រាសាទនាងខ្មៅនេះអស់រយៈកាល13ឆ្នាំនេះគឺពិតជាមានគុណមហាធំធេងពិតមែនដែលគ្មានអ្វីប្រៀបផ្ទឹមបានចំពោះទឹកបតីទឹកចិត្តរបស់សម្ដេចក៏ដូចជាព្រះសង្ឃគ្រប់អង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដើម្បីជួយឧបត្ថម្ភទំនុកបម្រុងទាំងព្រះសង្ឃការបណ្ដុះបណ្ដាលធនធាននៅក្នុងទីនេះទាំងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនិងថាវរវត្ថុជាសំណង់នៅក្នុងទីអារាមវត្ត
ទាំងការកសាងនៅសាលារៀនដើម្បីជូនដល់រដ្ឋជាមួយខ្ញុំគណៈអាត្មាភាពកន្លងមកគឺពិតជាទឹកបតីទឹកចិត្តដ៏មហាធំធេងដើម្បីជួយឧបត្ថម្ភក្នុងការធ្វើក្នុងការបង្ហាត់បង្ហាញនៅក្នុងការទំនុកបម្រុងប្រសង់នៅក្នុងកាលកន្លងមករយៈពេល13ឆ្នាំនេះបើគិតពីមនុស្សប្រសង់ដែលមកគង់នៅទីនេះទាំងគង់សិក្សារៀនសូត្រទាំងស្នាក់នៅទាំងចេញទៅវិញឡើងទៅថ្នាក់ខ្ពស់ទៀតគឺ13ឆ្នាំនេះទទួលបាន4677អង្គស្រេចហើយប៉ុន្តែតួនាទីនិងភារកិច្ចនេះក៏មិនចប់ត្រឹមនេះដែរមិនចប់ត្រឹមខ្ញុំគណៈអាត្មាភាពលាចាកសិក្ខាបទទេគឺតួនាទីនិងភារកិច្ចនេះនឹងនៅព្រះអង្គផតៈបណ្ឌិតោភិនវុធីដែលជាបច្ចារិកាហើយខ្ញុំគណៈអាត្មាភាពជាគ្រហស្ថក៏ប៉ុន្តែនៅចូលរួមសហការដើម្បីធ្វើកិច្ចការនេះបន្តគ្រាន់ថាខ្ញុំគណៈអាត្មាភាពប្រែคลายពីឧត្តមភេទទៅជាហីនភេទនៅក្នុងភេទជាគ្រហស្ថដូច្នេះសូមការយោគយល់ការអព្យាស្រ័យអភ័យអទោសពីសំណាក់សម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គពីសំណាក់ប្រធេរានុធេរៈគ្រប់ព្រះអង្គនិងពីសំណាក់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកអង្គញាអស់លោកពុទ្ធបរិស័ទញោមញាតិទាំងក្នុងនិងក្រៅប្រទេសសូមមេត្តាទទួលស្គាល់ខ្ញុំគណៈអាត្មាភាពជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាហើយសូមការទទួលរាប់អានដោយក្តីអនុគ្រោះអំពីខ្ញុំគណៈអាត្មាភាពផងអញ្ចឹងនៅក្នុងពេលដ៏ខ្លីខាងមុខនេះខ្ញុំគណៈអាត្មាភាពនឹងជាឧបាសកលែងត្រត្រង់នៅសម្ពុទ្ធត្រៃជីវរតទៅទៀតហើយញាតិញោមអាចមិនជ្រះថ្លាជាមួយខ្ញុំគណៈអាត្មាភាពដូចជាប្រសង់មិនអើពើមិនខ្វល់បានប៉ុន្តែសូមញាតិញោមកុំលះបង់នៅប្រសង់និងកូនសិស្សដែលមាននៅវត្តប្រាសាទនាងខ្មៅអីបើចឹងខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសនិងសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមអស់លោកពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសលាចាកភេទជាវីដេអូចុងក្រោយនៃការតាំងនៅភេទជាបព្វជិតខ្ញុំបកករណាអាត្មាភាពនិងលាចាកសិក្ខាបទនៅថ្ងៃនេះគឺប្រមាណជាម៉ោង 8-9 ព្រឹកនេះឯងដូច្នេះដំណឹងនេះក៏ចាត់ទុកថាជាការប្រគេននិងជូនដំណឹងដល់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនិងជូនដំណឹងដល់ពុទ្ធបរិស័ទទាំងអស់ដែលជាញាតិមិត្តព្រះធម៌ជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងនេះតែធ្លាប់តែបានស្ដាប់និងគាំទ្រចំពោះខ្ញុំគណៈអាត្មាភាពក៏ដូចជាធ្លាប់ស្គាល់ខ្ញុំគណៈអាត្មាភាពតាំងតែពីការសម្ដែងពធទេសនាទាំងការដែលទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅក្នុងវត្តប្រាសាទនាងខ្មៅកន្លងមកពេលវេលាសម្រាប់សត្វលោកគឺមិនទៀងមិនថិតថេរមិនជាក់លាក់មិនប្រកបដូច្នេះជីវិតជាបព្វជិតរបស់ខ្ញុំគណៈអាត្មាភាពក៏មានកាលវេលាមិនទៀងមិនថិតថេរមិនប្រកបដូចគ្នា
ហើយមានបួសគឺប្រកាសជាមានសឹកខ្ញុំកណាអាត្មាភាពបានសាងភ្នោះតាំងពីអាយុ13ឆ្នាំចូលក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះគឺអាយុ40ឆ្នាំគត់ហើយជីវិតប្រភ្នោះមានទូលព្រះបង្គំខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់សូមក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃព្រះរាជាគណៈព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងអាត្មាភាពសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមលោកអុកញ៉ាអស់លោកស្រីប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អាននៅក្នុងព្រះធម៌នៅថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពបានថតវីដេអូនេះគឺជាវីដេអូចុងក្រោយនៃការតាំងនៅភេទជាបព្វជិតខ្ញុំព្រះករុណាអាត្មាភាពនឹងលាចាកសិក្ខាបទនៅថ្ងៃនេះគឺប្រមាណជាម៉ោង8 9ព្រឹកនេះឯងដូច្នេះដំណឹងនេះក៏ចាត់ទុកថាជាការប្រគេននិងជូនដំណឹងដល់ព្រះសង្ឃគ្រប់ព្រះអង្គទាំងអស់នៅក្នុងពុទ្ធសាសនាមណ្ឌលនិងជូនដំណឹងដល់ពុទ្ធបរិស័ទទាំងអស់ដែលជាញាតិមិត្តព្រះធម៌ជាពុទ្ធបរិស័ទនៅក្នុងព្រះពុទ្ធសាសនាយើងនេះតែធ្លាប់តែបានស្ដាប់និងគាំទ្រចំពោះខ្ញុំកណ្ដាលអាត្មាភាពក៏ដូចជាធ្លាប់ស្គាល់ខ្ញុំកណ្ដាលអាត្មាភាពតាំងតែពីការសម្ដែងពធទេសនាទាំងការដែលទំនុកបំរុងចិញ្ចឹមព្រះសង្ឃនៅក្នុងវត្តប្រាសាទនាងខ្មៅកន្លងមកពេលវេលាសម្រាប់សត្វលោកគឺមិនទៀងមិនថិតថេរមិនជាក់លាក់មិនប្រកបដូច្នេះជីវិតជាបព្វជិតរបស់ខ្ញុំកណ្ដាលអាត្មាភាពក៏មានកាលវេលាមិនទៀងមិនថិតថេរមិនប្រកបដូចគ្នាហើយមានបួសគឺប្រកាសជាមានសឹកខ្ញុំកណាអាត្មាភាពបានសាងភ្នោះតាំងពីអាយុ13ឆ្នាំចូលក្នុងពុទ្ធសាសនាបច្ចុប្បន្ននេះគឺអាយុ40ឆ្នាំគត់ហើយជីវិតប្រភ្នោះមានរយៈពេល27ចូល28ឆ្នាំនេះខ្ញុំប្រកាសណាអាត្មាភាពពិតជាព្រះគុណដ៏ក្រៃលែងចំពោះព្រះរតនត្រ័យទាំងឡាយ3មានពុទ្ធពធប្រសង្ឃជាពិសេសគឺព្រះពុទ្ធសាសនាដែលជាសាសនាដ៏មានគុណមហាធំធេងសម្រាប់ខ្ញុំប្រកាសណាអាត្មាភាពបានចូលមកជ្រកកោនរស់រៀនមានជីវិតមានឱកាសបានរៀនសូត្រសិក្សាមានឱកាសបានឧបត្ថម្ភទំនុកបំរុងផ្ចង់ផ្ដើមចំពោះព្រះសង្ឃនៅក្នុងពុទ្ធសាសនាមណ្ឌលជាពិសេសគឺនៅក្នុងវត្តប្រាសាទនាងខ្មៅនេះអស់រយៈពេល13ឆ្នាំកន្លងទៅនេះហើយអ្វីដែលខ្ញុំកណាអាត្មាភាពបានកំណត់ពេលវេលាដើម្បីលាចាកសិក្ខាបទគឺមិនមែនជាការតក់កុហលពេកទេ
ហើយក៏មិនមែនជាការប្រញាប់ពេកដែរក៏ប៉ុន្តែខ្ញុំកណាអាត្មាភាពព្យាយាមមិនប្រកេននឹងជូនដំណឹងជាមុនព្រោះដឹងថាញោមញាតិទាំងអស់គាំទ្រស្រឡាញ់ចូលចិត្តហើយនឹងជ្រះថ្លាជាច្រើនទាំងក្នុងនិងក្រៅប្រទេសដូច្នេះនៅពេលដែលលាចាកសិក្ខាបទគឺនឹងជូនដំណឹងតែម្ដងនៅពេលដែលញោមបានទស្សនាបានឃើញវីដេអូនេះមានន័យថាខ្ញុំកណាអាត្មាភាពនឹងទៅជាក្រហមនៅពេលដ៏ខ្លីខាងមុខនេះហើយក៏សូមអព្យាស្រ័យអភ័យអត់ទោសចំពោះសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គបកណាជាម្ចាស់គ្រប់ព្រះអង្គទាំងអស់និងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសក្រែងលោកខ្ញុំព្រះករុណាអាត្មាភាពមានកាយវិការណាមួយពាក្យសម្ដីណាមួយក្នុងការពោលសម្ដែងពធក៏ដូចជាក្នុងការបង្ហាត់បង្ហាញផ្សេងមានការឆ្កាំឆ្គងដោយមិនផ្គប់បតីសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងបកណាជាម្ចាស់គ្រប់ព្រះអង្គមិនផ្គប់ដោយទឹកចិត្តរបស់ពុទ្ធបរិស័ទទាំងអស់ទាំងក្នុងនិងក្រៅប្រទេសខ្ញុំកណាអាត្មាភាពសូមមេត្តាអព្យាស្រ័យអភ័យទោសដោយក្តីអនុគ្រោះដោយមិនមានចេតនាណាដើម្បីធ្វើឲ្យមានការប៉ះពាល់ដល់ការស្ដាប់របស់ញាតិញោមនៅពាក្យសម្ដីមិនល្អនឹងការពោលសម្ដែងធម៌នោះទេហើយអ្វីដែលខ្ញុំកណាអាត្មាភាពបានសម្រេចចិត្តនេះគឺជាការសម្រេចចិត្តមួយចំពោះខ្លួនខ្ញុំកណាអាត្មាភាពផ្ទាល់តែម្ដងគឺអស់បុណ្យជាប្រសង់តែម្ដងគឺសម្រេចចិត្តចាក់ចេញទៅជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាម្យ៉ាងទៀតក៏សូមអរព្រះគុណនិងអរគុណដល់ពុទ្ធបរិស័ទទាំងអស់ដែលស្រឡាញ់គាំទ្រចូលចិត្តហើយបានទំនុកបម្រុងចិញ្ចឹមព្រះសង្ឃនៅវត្តប្រាសាទនាងខ្មៅនេះអស់រយៈកាល13ឆ្នាំនេះគឺពិតជាមានគុណមហាធំធេងពិតមែនដែលគ្មានអ្វីប្រៀបផ្ទឹមបានចំពោះទឹកបតីទឹកចិត្តរបស់សម្ដេចក៏ដូចជាព្រះសង្ឃគ្រប់អង្គនិងពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដើម្បីជួយឧបត្ថម្ភទំនុកបម្រុងទាំងព្រះសង្ឃការបណ្ដុះបណ្ដាលធនធាននៅក្នុងទីនេះទាំងការកសាងនៅហេដ្ឋារចនាសម្ព័ន្ធនិងថាវរវត្ថុជាសំណង់នៅក្នុងទីអារាមវត្តទាំងការកសាងនៅសាលារៀនដើម្បីជូនដល់រដ្ឋជាមួយខ្ញុំគណៈអាត្មាភាពកន្លងមកគឺពិតជាទឹកបតីទឹកចិត្តដ៏មហាធំធេងដើម្បីជួយឧបត្ថម្ភក្នុងការធ្វើក្នុងការបង្ហាត់បង្ហាញនៅក្នុងការទំនុកបម្រុងព្រះសង្ឃនៅក្នុងកាលកន្លងមករយៈពេល13ឆ្នាំនេះបើគិតពីមនុស្សព្រះសង្ឃដែលមកគង់នៅទីនេះទាំងគង់សិក្សារៀនសូត្រទាំងស្នាក់នៅទាំងចេញទៅវិញឡើងទៅថ្នាក់ខ្ពស់ទៀតគឺ13ឆ្នាំនេះទទួលបាន4677អង្គស្រេចហើយប៉ុន្តែតួនាទីនិងភារកិច្ចនេះក៏មិនចប់ត្រឹមនេះដែរមិនចប់ត្រឹមខ្ញុំគណៈអាត្មាភាពលាចាកសិក្ខាបទទេគឺតួនាទីនិងភារកិច្ចនេះនឹងនៅព្រះអង្គផតៈបណ្ឌិតោភិនវុធីដែលជាបច្ចារិកាហើយខ្ញុំគណៈអាត្មាភាពជាក្រហមក៏ប៉ុន្តែនៅចូលរួមសហការដើម្បីធ្វើកិច្ចការនេះបន្តគ្រាន់ថាខ្ញុំគណៈអាត្មាភាពប្រែคลายពីឧត្តមភេទទៅជាហីនភេទនៅក្នុងភេទជាក្រហមដូច្នេះសូមការយោគយល់ការអព្យាស្រ័យអភ័យអត់ទោសពីសំណាក់សម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គពីសំណាក់ប្រធេរានុធេរៈគ្រប់ព្រះអង្គនិងពីសំណាក់សម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកអង្គញាអស់លោកពុទ្ធបរិស័ទញោមញាតិទាំងក្នុងនិងក្រៅប្រទេស
សូមមេត្តាទទួលស្គាល់ខ្ញុំគណៈអាត្មាភាពជាឧបាសកមួយរូបនៅក្នុងព្រះពុទ្ធសាសនាហើយសូមការទទួលរាប់អានដោយក្តីអនុគ្រោះអំពីខ្ញុំគណៈអាត្មាភាពផងអញ្ចឹងនៅក្នុងពេលដ៏ខ្លីខាងមុខនេះខ្ញុំគណៈអាត្មាភាពនឹងជាឧបាសកលែងត្រត្រង់នៅសម្ពុទ្ធត្រៃជីវរតទៅទៀតហើយញាតិញោមអាចមិនជ្រះថ្លាជាមួយខ្ញុំគណៈអាត្មាភាពដូចជាប្រសង់មិនអើពើមិនខ្វល់បានប៉ុន្តែសូមញាតិញោមកុំលះបង់នៅប្រសង់និងកូនសិស្សដែលមាននៅវត្តប្រាសាទនាងខ្មៅអីបើចឹងខ្ញុំគណៈអាត្មាភាពសូមអនុញ្ញាតក្រាបថ្វាយបង្គំសម្ដេចជាអង្គម្ចាស់គ្រប់ព្រះអង្គនិងសូមក្រាបថ្វាយបង្គំព្រះករុណាជាម្ចាស់គ្រប់ព្រះអង្គទាំងក្នុងនិងក្រៅប្រទេសនិងសូមចម្រើនពរចំពោះសម្ដេចទ្រង់ឯកឧត្តមអស់លោកពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសលាចាកភេទជា